នៅខ្លះនៅពេលដែលបុគ្គលម្នាក់ចង់ចូលអ៊ីស្លាមគាត់ឲ្យកាត់ស្បែកចុងលើងមុនខតាន់ខណៈពេលដែលវាយ៉ាងម៉េចអ៊ុលម៉ាខ្លះថាសុណាត់អ៊ុលម៉ាខ្លះថាវ៉ាជីបឬបារ៉ាខ្លះអ៊ុលម៉ាថាសុណាត់ឬវ៉ាជីបបើត្រូវបរៀនតើតអ៊ីបាដាតមុនក៏សាឡាតសំខាន់ជាងដែរមែនទេប៉ុន្តែអ្នកខ្លះក៏យករឿងកាត់ស្បែកចុងលឹងនោះមកបន្លាចគេមុនគ្នាមិនតនៅមានអ៊ីម៉ានផងឲ្យទៅវះកាត់ពេលខ្លះអ្នកខ្លះរៀនចូលអ៊ីស្លាមដោយសារតែដោយសារតែខ្លាចព្រោះថាគាត់អត់ទម្លាប់ទេតើតនៅបញ្ហាហ្នឹងបើគេខតាន់ពីក្មេងមកស្រាលប្រាគ្នាធំកន្លោះហើយនៅខ្លះលើកន្លោះទៀតហើយពេលដែលចំការជាមួយនឹងស្ត្រីអ៊ីស្លាមគេឲ្យគាត់ទៅខតាន់មុនតែករណីនេះជារឿងដែលអនុវត្តខុសពីហាឌីសវាឃើញថាចាប់ផ្ដើមដាក់បាគាត់ទៅរកតោហេតរៀនគាត់អំពីតោហេតឲ្យគាត់មានអ៊ីម៉ានជឿជាមួយអល់ឡោះសុបហានគាត់មានអ៊ីម៉ានសិនហើយបន្តមកនប៊ីឲ្យរៀនអីគេសាឡាតមួយថ្ងៃមួយយប់5ពេលគឺសំខាន់ការប្រតិបត្តិសាឡាតមួយថ្ងៃមួយយប់5ពេលជារុកនអ៊ីស្លាមមិនទេក៏មិនតចូលដល់ការខតាន់ដែរការខតាន់នេះគឺថាគាត់អាចអនុវត្តនៅពេលក្រោយបញ្ហាទេប៉ុន្តែរៀនគាត់ទៅតអនាម័យទៅតការសម្អាតនប៊ីអ៊ីប្រាហ៊ីមខតាន់ពេលមានអាយុប្រហែល80ឆ្នាំពេលមានអាយុ80ឆ្នាំអញ្ចឹងជាប្រការទៅតនៅបញ្ហាអនាម័យជាការសម្អាតជាការល្អប្រសើរជាការល្អប្រសើរប៉ុន្តែមិនត្រូវយកអាការខតាន់នឹងមកបន្លាចអ្នកដែលចង់ចូលអ៊ីស្លាមទេរៀនគាត់ឲ្យស្គាល់អល់ឡោះសុបហានតាឡាឲ្យមានអ៊ីម៉ានជាមួយអល់ឡោះសុបហានតាឡាក្រោយមកចាំប្រើគាត់ធ្វើអីក៏គាត់ធ្វើដែរមែនទេនៅក្នុងអ៊ីស្លាមកាលណាគាត់មានអ៊ីម៉ានហើយគាត់អនុវត្តតាមប៉ុន្តែនៅខ្លះមិនទាន់មានអ៊ីម៉ានផងស្រឡាញ់កូនក្រមុំអ៊ីស្លាមគេរំលឹករឿងកាត់ស្បែកចុងលើងមុនអញ្ចឹងករណីនេះជារឿងដែលអនុវត្តមិនត្រឹមត្រូវទេរៀនគាត់អំពីតោហេតបញ្យលអំពីតោហេតដូចអ្វីដែលនប៊ីសុលឡាមផ្ដាំផ្ញើសាហាបាតពេលដែលដាក់អូនៅយ៉ាម៉ាន់គឺចាប់ផ្ដើមដោយតោហេតបន្តមកគឺឲ្យប្រតិបត្តិសាឡាត